ូវខំប្រឹងតស៊ូដើម្បីជីវិតណាកុំរអួលតែគិតពីបងអូនត្រូវតែគិតខ្លួនឯងបងយ៉ាណែសុផាត់ចង់ជួបបើមានដឹងថាអ្នកណាជាអ្នកផ្ញើសម្បត្តិនឹងទេខ្ញុំក៏មិនដឹងដែរមិនក៏មានរឿងចឹងកើតឡើងខ្ញុំបានសួរប្រៃសិនីហើយគេថាសម្បត្តិផ្ញើនៅនឹងប៉ៃលិនចឹងនេះឯងការដែលបងសរសេរសម្បត្តិឲ្យអូនគឺជាសេចក្តីសុខរបស់បងវាជាវិធីមួយដែលធ្វើឲ្យបងមានកម្លាំងពលំតស៊ូរស់នៅតទៅទៀត